បាទជួបគ្នានៅវីដេអូបន្តបាទសម្រាប់បាទហាងម៉ាញេទិកយើងផ្ដល់ជូននៅតម្លៃល្អសម្រាប់ដល់2 Pro Max បាទ Blue Pacific យើងតែនឹងផ្ដល់ជូននៅម៉ាស៊ីនដែលមានការធានាជូនត្រឹមត្រូវសម្រាប់ដល់2 Pro Max នេះបាទបងប្អូនផ្ដល់ជូនសេវាកម្មបាទពិសេសជូនគឺធានាជូន1ខែបាទនេះគឺ Blue Pacific បងប្អូនក៏អាចអញ្ជើញមកមើលបានផ្ទាល់បាទនៅហាងម៉ាញេទិកបាទហើយបងប្អូនកុំភ្លេចជួយแชร์បាទវីដេអូនេះមួយហើយហាសថេកមកផេកម៉ាញេទិកបាទដាក់សញ្ញាជុំជុំ ไว้เปียถ่าบ่าไม้เนติกสมาร์ทโฟนได้ยังផ្ដល់ជូននៅតម្លៃល្អជូននេះមកពាន់100កែវ5បាទសម្រាប់បងប្អូនទាំងអស់គ្នាជួយ Subscribe មួយហើយแชร์មកเพจไม้เนติกสมาร์ทโฟนបាទឬក៏Subscribe ហើយដាក់លេខទូរស័ព្ទក្នុងប្រអប់សារបាទ ហ្វាសតេកមកពេកម៉ាញេទិកបាទអរគុណច្រើនសម្រាប់ការគ្រប់គ្រងបាទនេះគឺប្រភេទបាទពណ៌ប្លូប៉ាស៊ីហ្វិកបងប្អូនដឹងហើយថាបាទកំឡុងចុងឆ្នាំ2000បាទ20បាទធ្វើឲ្យដល់2 Pro Max កំពូលស្មាតហ្វូនចេញចុងក្រោយគេនេះបាទលេចធ្លោមែនតើហើយមានអតិថិជនគ្រប់គ្រងបាទភ្លុកទឹកភ្លុកដីហើយម៉ាស៊ីននេះក៏មានការធានាជូន1ខែពី ពណ៌ដែលគេចូលចិត្តប្រើច្រើនពណ៌ដែលគេតែងតែពេញនិយមពណ៌ដែលគេស្រឡាញ់ចូលចិត្តគឺពណ៌បាទ blue pacific ហើយមួយទៀតគឺពណ៌មាសបាទអ្វីដែលបងប្អូនផ្ដោតជូនពណ៌មាសនេះគឺជាពណ៌ដែលមិនចេះចុះថ្លៃហើយពណ៌ហុងស៊ុយបាទគេតែងតែប្រើពណ៌មាសច្រើនមែនតើបាទសម្រាប់ admin ផ្ទាល់ក៏ធ្លាប់ប្រើពណ៌មាសនេះដែរក៏ប៉ុន្តែឥឡូវដូរមកប្រើ blue pacific វិញ ដើម្បីដែរអាចសាកសួរបានសម្រាប់blue pacific និងពណ៌មាសតម្លៃដូចគ្នា1195ជួយចុច like មួយដាក់សញ្ញាបេះដូងបាទដើម្បីជាកម្លាំងចិត្តនៅវីដេអូនេះហើយแฟนទាំងអស់គ្នាបាទកុំភ្លេចជួយគាំទ្រផងដែលយើងផ្ដល់ជូន no active LLA 1195បាទដែល like តម្លៃដើម 1225 ចុះ 30 សម្រាប់ពណ៌មាសពណ៌ blue ចុះ 20 ដុល្លារ អញ្ចឹងពណ៌មាសនេះយើងអនុញ្ញាតឲ្យតម្លៃដូចគ្នាដើម្បីយើងផ្ដល់ជូននៅតម្លៃតែ1 ពាន់100កែវ5ជួយចុច like មួយជួយដាក់សញ្ញាបេះដូងមួយហើយแชร์ #MyNetic ដាក់សញ្ញាទ្រូងជ្រូកវាយពាក្យថា MyNetic ដើម្បីផ្ដល់ជូននៅតម្លៃល្អនេះហើយអរគុណច្រើនមែនតែនហ្វេនដែលបានចូលគាំទ្រនិងស្រឡាញ់ចូលចិត្តបាទពណ៌មាសនេះខ្ញុំគ្រាន់តែចង់ជម្រាបជូនថាវាពិតជាធ្វើឲ្យអ្នកប្រើ នៅតែមានបាទអារម្មណ៍ចូលចិត្តច្រើនហើយជាពិសេសគឺខ្ញុំបាទផ្ទាល់តែម្ដងអញ្ចឹងបងប្អូនក៏អាចឆ្លាញ់ពណ៌មីបានដូចគ្នាហើយពណ៌មីនេះគឺយើងផ្ដល់ជូននៅតម្លៃល្អមកពណ៌100កែវ5ដែលជាប្រូម៉ូសិនចុងក្រោយនៅខែនេះអញ្ចឹងបងប្អូនដែលឆ្លាញ់ចូលចិត្តដល់2 Pro Max ពណ៌មាសជួយចុច like មួយជួយចុច share មួយហើយបងប្អូនដែលចង់បានសេវាបងរំលោះផ្សេងៗបាទក៏អាចសាកសួរបានផ្ទាល់ដែរបាទនៅហាងផ្ទាល់ ហើយសម្រាប់បងប្អូនដែលខ្វះថវិកាតិចតួចក៏អាចទៅជែកគ្នាបានដែរសម្រាប់ម៉ូដែលផ្សេងបាទដូចជា 11 Pro Max, XS Max, 12 Pro Max, ពណ៌ Blue Pacific ឬក៏ពណ៌ Gold ហើយក៏អាចសាកសួរបាននៅម៉ូដែលផ្សេងៗទៀតដែរនៅហាងម៉ាញេទិកបាទសម្រាប់បងប្អូនដែលបង់បាទចាប់ពី 50% បាទសូមឲ្យមានអ្នកធានាមួយ បងប្អូនដែលបង់ចាប់ពី 70% បាទគឺអាចអញ្ជើញមកបងផ្ទាល់តែម្ដងពីហាងផ្ទាល់ហើយតម្លៃនេះគឺយើងផ្ដល់នៅទំនុកចិត្តជូនហើយយើងផ្ដល់នៅសេវាកម្មផ្ដល់ជូនបងប្អូនបាទជានិច្ចអញ្ចឹងអរគុណច្រើនបាទពីការគាំទ្រពីហាងបងប្អូនបាទក៏សូមជម្រាបលាបាទជួបគ្នានៅវីដេអូបន្តទៀត